1 នាទី .40 បានរង្វាន់ 1.40 តុបតុបផងក្លាប់វ៉ោមិនស្អីទៅអស់លុយហើយហ្គេមនេះ 1.40 ស្អីអស់ហើយសាប់ second ទៅមុខហើយសល់1នាទីទៀត1នាទី1នាទីយ៉ាអាយ៉ាយ៉ាលឿនទៅឲ្យទេបាទដកតែទៅសិនលុយសល់30សេកិនមក20សេកិនយេស